Some crop nicky ribs, a lot of train and in canyon and prime at the archity metray. Can happen in ink yumin at about parvin, where you mock your rib tune with jim long jink hair. Some juicy salmon at my pong, robach my but cone my bunker dop the cat either jet. The bird and peep and pong rusay, mean me the tan drum throw, some jewel looks toy, then acne pong. Jam on jodal at about my parvin, some prime, some juicy subscribe and say, lamb bite the top and the parvin might make it a rot high. ដោយដែលបងប្អូនបានជ្រាបរួចហើយថានៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃនេះមនុស្សជុំវិញពិភពលោកកំពុងតែផលិតជ័រប្លាស្ទិកគឺមានច្រើនសន្ធឹកសន្ធាប់ដែលយើងប្រើប្រាស់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃជាហេតុធ្វើឲ្យមានការប៉ះពាល់ដល់បរិស្ថាននិងផែនដីនៅថ្ងៃអនាគតគួរបញ្ជាក់ផងដែរថាផលិតផលដែលមនុស្សកំពុងតែប្រើប្រាស់ហើយបំផ្លាញខ្លួនឯងមានដូចជាស្បោងដបទឹកជាដើម តែយ៉ាងណាមិញបន្ទាប់ពីឃើញផលប៉ះពាល់ខ្លាំងពីសំណាក់ពពួកជាប់ផ្លាស្ទិកទាំងនេះកូនខ្មែរយើងបានសម្រេចចិត្តសាកល្បងផលិតដបទឹកដៅត្រជាក់ធ្វើអំពីបំពង់ឫស្សីមានមាត្រដ្ឋានត្រឹមត្រូវគួរលើកស្ទួយទាំងអស់គ្នាស្នាដៃខ្មែរនេះបើយោងទៅតាមការបង្ហោះរបស់គណនី Facebook មួយបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាដបទឹកដៅត្រជាក់ធ្វើអំពីបំពង់ឫស្សីមានមាត្រដ្ឋានត្រឹមត្រូវគួរលើកស្ទួយទាំងអស់គ្នាស្នាដៃកូនខ្មែរ ដូច្នេះហើយក្នុងនាមខ្ញុំជាកូនខ្មែរសូមធ្វើការអំពាវនាវដល់កូនខ្មែរយើងគ្រប់រូបសូមមេត្តាជួយគាំទ្រផលិតផលដែលជាស្នាដៃរបស់កូនខ្មែរយើងផងចាជាការជួយគាំទ្ររបស់បងប្អូនគឺជាកម្លាំងចិត្តមួយដែលជួយឲ្យកូនខ្មែរយើងជាច្រើនអ្នកព្យាយាមបង្កើតអ្វីដែលល្អល្អដល់ប្រទេសកម្ពុជាយើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសូមគោរពលា